ជិត២ឆ្នាំហើយអបពងស័កគ្មានការងារធ្វើព្រោះកូវីដ19រាតត្បាតអ្នកគមត្រប្រហែលជាបានជ្រាបហើយថាតារាចម្រៀងតារាសម្ដែងលោកអបពងស័កបានបាត់បង់អ្នកម្ដាយជាទីស្រឡាញ់ទៅហើយកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2021កន្លងទៅនេះហើយថ្ងៃទី10ខែកក្កដានេះផងដែរក៏ជាថ្ងៃខួបកំណើតរបស់អ្នកម្ដាយតារារូបនេះដូចគ្នាលោកអបពងស័កបានផុសរូបថតគូជាមួយម្ដាយរួមជាមួយខេបសិនថារីករាយថ្ងៃខួបកំណើតណាស់ម៉ាក់នៅចាំបានថាថ្ងៃនេះកាលពី2ឆ្នាំមុនយើងនៅភ្នំនំខេកជាមួយគ្នានៅឡើយទេពេលនេះម៉ែមិននៅគ្មានអ្វីដូចដើមនោះទេតែអ្វីកូនចង់ប្រាប់នោះគឺពួកយើងអាចស៊ូទៅមុខទៀតបានណាម៉ែក្នុងពេលនេះគ្រប់យ៉ាងគឺពិបាកណាស់ល្អហើយម៉ែមានបនបានទៅសោយសក់មុនបើម៉ែនៅច្បាស់ជាហត់ចិត្តមិនខានអត់មានការងារធ្វើជិត2ឆ្នាំហើយបើម៉ែនៅច្បាស់ជាពិបាកចិត្តខ្លាំងជាមិនខានតែមិនអីទេម៉ែទោះជាយ៉ាងណាក៏កូនខំប្រឹងពុះពៀទៅមុខទៀតហើយបើមិនអាចធ្វើអ្វីកើតទេក៏ធ្វើតាមអ្វីដែលម៉ែធ្លាប់ប្រដៅគឺកុំទឹកកិតច្រើនពេលដែលយើងចាប់ដើមគឺបាត់ដៃទៅទេស្រាប់ហើយគិតថាអ្វីដែលបានមកនោះវាគឺជាផលចំណេញទៅចោះក្នុងពេលនេះអបនៅមានបងប្អូនមានមិត្តមានសង្សារនិងមានមនុស្សជុំវិញខ្លួនដែលស្រឡាញ់អបហើយចាំទៅជួយគ្នានិងផ្ដល់កម្លាំងចិត្តឲ្យគ្នាជានិច្ចម៉ែកុំភ្លេចអ្នកក្រោយមើលជោគជ័យរបស់កូនផងណាម៉ែស្រឡាញ់និងនឹកម៉ែខ្លាំងណាស់មកទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលើពាក្យ Following ជំហានទី2ចុចលើពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រតាមបីទទួលបាននៅវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VCTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ